ចង់និយាយថាឈឺ5ថ្ងៃដូចអ្នកជក់ថ្នាំចឹងមុខបាក់មកក្របមកខ្ញុំខែនេះគ្រាន់តែឈឺ2ដងបាត់ហើយហើយឈឺម្ដងម្ដងលេងសើតែកន្លះខែហើយវិនបានជាពេលនេះទើបដឹងថាសុខភាពគឺវាសំខាន់ខ្លាំងហ្មងឈឺម្ដងម្ដងទ្រុនទ្រាងើបអត់រួចទន់ដៃទន់ជើងយកហ្មងទៅសែហ្មងឈឺឈឺរហូតអត់យល់ទេខ្លួនឯងពីមុនអត់ដែរចេះឈឺអីផងហ្នឹងខ្ញុំទៅសើខ្លួនឯងថងពីមុនណាអ្នកគ្នាខ្ញុំមិនដែរចេះឈឺអីប្រេះប្រាស់ទេងាយឈឺទេហើយដល់ពេលឈឺម្ដងម្ដងនឹងក្បែរងាប់ប៉ុន្តែកម្រឈឺយកអ្នកគ្នា3 4ឆ្នាំនឹងនៅណាផងឥឡូវអត់ទេមួយខែមួយខែឬក៏កន្លះខែចាប់ផ្ដើមឈឺងាកឈឺងាកឈឺមួយវាចូលខែត្រជាក់អ្នកគ្នាសំខាន់វាឈឺសងតែគ្រប់គ្នាហើយមែនទេអ្នកផ្សេងអត់អីផងតែខ្ញុំមានអារម្មណ៍ថាខ្លួនឯងឆ្នាំនេះគឺអាសាឈឺហ្មងហើយសំខាន់ហ្នឹងសុខភាពគឺវាអត់ដូចមុនទេកាលមុនខ្ញុំតែចេះផ្ដេសផ្ដាស់អីលក្ខណៈញ៉ាំរបស់ក៏គិតហើយយើងអត់សូវចេះផឹកចេះអីឥឡូវមិនបាច់និយាយចាហ្មងហ្មងឈឺប៉ុណ្ណាក៏ផឹកដែរមិនស្រួលហ្នឹងឈឺអត់លេបថ្នាំអីឈឺរហូតដល់កន្លែងផឹកវីដេអូថ្ងៃនេះគឺចង់ចេញដៀខ្លួនឯងហ្មងព្រោះខ្លួនឯងវាចរិតអាក្រក់ខ្លាំងគេឈឺរកពេទ្យណាតែបើខ្ញុំវិញឈឺរកវិយាឈឺរកបុកលហុកអីនឹងចូលចិត្តណាស់អារបស់ដែលគេអត់ឲ្យញ៉ាំហ្នឹងនិយាយពីថាអូយខំមិនពីមុននេះណាពីមុនឈឺញ៉ាំផ្អកញ៉ាំប្រហុកបានឥឡូវហ៊ានតែឈឺហើយញ៉ាំម្ដងទៀតគឺទៅបដ ாய் និយាយលែងរួចហ្មងពេលអត់ឈឺចង់អត់ចេះគិតទេណាពេលឈឺចង់និយាយពីថាគេចេះគិតគេចេះគូអីណាញ៉ាំរបស់នេះចេះតបហើយថ្ងៃនេះពីណាចង់ថាហៃសូអីហៃសូតែថ្ងៃនេះជះលុយ5ដុល្លារតែញ៉ាំស៊ុបទៅកន្លងហើយរកលុយបានទៀតខ្ជិលខ្វល់នឹងសំដីគេណាគេថាអីថាទៅមានអារម្មណ៍ថារងថ្ងៃហត់ណាស់លែងចង់ដឹងលឺអីចង់ណាគេនិយាយអីនិយាយទៅអត់ខ្វល់ហ្មងមានអារម្មណ៍ថាខ្លួនឯងឥឡូវចាស់ទុំមកអត់ចង់បកស្រាយអត់ចង់និយាយអីច្រើនទេល្មមល្មមដើរចេញស្រុកចិត្តស្ងប់ស្ងាត់ចង់នៅម្នាក់ឯងហ្មងអត់ចង់និយាយអីច្រើនមានអារម្មណ៍ថាធុញថប់ហ្មងមានអារម្មណ៍ព្រោះឥឡូវចង់ចំណាយពេលឲ្យខ្លួនឯងខ្លះពីមុនធ្វើឲ្យខ្លួនឯងពិបាកខ្លាំងពេកដល់ថ្នាក់ផ្លូវចិត្តខ្លួនឯងក៏ទ្រុឌទ្រោមតាមនឹងអញ្ចឹងអត់ខ្វល់សំដីគេទៀតទេណាគេហួអីហួទៅខ្ញុំហូបតែម្នាក់ឯងក៏ខ្ញុំអត់ខ្វល់អីដែរនិយាយមែនឥឡូវរងអីមានអារម្មណ៍ណាចង់នៅម្នាក់ឯងក៏បានដែរអត់អីទេឲ្យតែផ្លូវចិត្តខ្លួនឯងបានល្អវីដេអូមានប៉ុណ្ណឹងចង់ដៀខ្លួនឯងតែប៉ុណ្ណឹង។